ដូចជាមិនចិត្តដិតនឹងគ្នាយ៉ាងនេះទេដឹងគ្រាន់តែពេលដែលនៅក្មេងល្ងងខ្លៅធ្លាប់មានចំណុចប្រសពនឹងគ្នាតែប៉ុណ្ណោះខ្ញុំលើថាក្រុមគណៈកម្មការបច្ចេកវិទ្យាកុំព្យូទ័ររបស់លោកបង្ហាញអរិយាប័ត្រនៅខាងក្នុងរាប់ខ្ញុំម្នាក់ផងមិនស្វាគមន៍ទេស្វាគមន៍មិត្តចាស់មកដល់ទៅហើយអញ្ចឹងខ្ញុំត្រូវតែអញ្ជើញមិត្តចាស់ផឹកតែមកពេងចាក់តែជូនភ្ញៀវពេញកែវខ្ញុំជល់ពីគំនិតរបស់លោកថកែជាហើយតែមិនដឹងថានេះគឺតំណាងឲ្យគំនិតរបស់អ្នករាល់គ្នានៅទីនេះមែនទេលោកនាយកនេះជាអត្ថន័យនៃកម្មវិធីលើកក្រោយបើមានបញ្ហាអ្វីប្រាប់ខ្ញុំចុះកុំតន់ធ្វើកុំតន់ទៅប៉ុណ្ណេះមើលទៅរូបរាងអាចយកមិញដេកមិនលក់ទេមែនទេបើលោកគ្មានការអ្វីទេខ្ញុំទៅវិញមានការមកវិញមកអើយពេលដែលខ្ញុំឃើញឯងភ្លាមណាគឺស្រាប់តែនឹកឃើញហៅរបស់ខ្ញុំហើយនៅចាំបានថាពេលដែលខ្ញុំនឹងប្រពន្ធដៅខ្ញុំលែងលះគ្នានោះខ្ញុំក៏ពិបាកចិត្តដែរនៅពេលនោះហៅគឺទើបតែធំប៉ុនឯងគេគឺដូចជាមនុស្សធំម្នាក់យ៉ាងអញ្ចឹងផ្ទះស្មាខ្ញុំនិយាយថាលោកប៉ាមិនអីទេអ្នកម៉ាក់មិនត្រូវការប៉ាខ្ញុំត្រូវការប៉ាលោកនិយាយរឿងនេះពិតជាចម្លែកណាស់មានរឿងអីនិយាយតាមត្រង់មកមានអ្នកខ្លះគឺជាអ្នកដំណើរដែលនៅក្នុងជីវិតរបស់ឯងដឹងទេស្មានថាពួកគេសំខាន់ណាស់តែឆ្លងផុតរណ្ដៅមួយនេះហើយគឺគេមិនសមនឹងរំលឹកទេអញ្ចឹងរណ្ដៅរបស់លោកដែលចង់ឆ្លងនេះលោកមិនទាន់ឆ្លងផុតនោះទេខ្ញុំកំពុងតែព្យាយាមហើយបានហើយលោកនាយកខ្ញុំដឹងហើយរឿងរបស់អាមីនោះវាលឿនខ្លាំងពេកប៉ុន្តែពេលនេះខ្ញុំគិតយល់ហើយពិតជាគិតយល់មែនហើយលោកមិនជឿទេតាមពិតនិយាយចំពោះអាមីសំខាន់គឺខ្ញុំមិនដាច់ចិត្តឲ្យគេចេញពីក្រុមក្នុងនាមខ្ញុំជាអ្នកដឹកនាំម្នាក់តាមពិតរឿងមួយនេះគឺមិនអាចទទួលយកបានគិតយល់គឺល្អហើយថ្ងៃក្រោយឲ្យតាំងស្មារតីឡើងកុំគិតច្រើនពេកអីម្យ៉ាងទៀតរឿងផ្លាស់ប្ដូរបុគ្គលិកនេះក៏មិនជាបញ្ហារបស់ពួកយើងដែរពួកយើងមានជឿថាគេផ្លាស់យកទៅដោយមិនបានប្រាប់លោកទេអត់ឯងនេះឯងឆ្លាតជាងនរណាទាំងអស់ឯងដឹងទេឯងគឺជាកម្មវិធីជជែកកម្សាន្តនៅពេលជប់របស់យើងយកបានលេខ1ទៅហើយប្រធានផានពេញចិត្តនឹងឯងខ្លាំងណាស់ឯងវិញល្អហើយគឺមានលទ្ធផលបន្តិចក៏ទួយឯងបះឡើងលើមេឃអស់ទៅហើយយ៉ាងម៉េចទូរស័ព្ទក៏មិនទទួលបានតែគេគឺជាថ្នាក់ដឹកនាំបើខ្ញុំជាថ្នាក់លើខ្ញុំក៏ខឹងដូចគ្នាលោកមានន័យថាប្រធានហ្វាំងអនុញ្ញាតឲ្យវាងជួតដំណាំយកមនុស្សគឺចង់បាយខ្ញុំហ៎ពួកយើងគឺត្រូវប្រើគម្រោងការទី2ហេតុអីក៏មិនប្រើទី1អញ្ចឹងទី2គឺវាល្អជាងត្រូវពួកយើងរៀបចំអាវ៉ាត់របស់យ៉ាងមាវទៅទាំងអស់គ្នានិយាយរឿងអីអាណាឈានខៃអីបងស្រីបងមិនដឹងទេបងចាំងផ្លាស់ទៅកម្មវិធីពេលវេលាសម្ភារឲ្យខ្ញុំបាននៅគ្នានិយាយហើយមនុស្សអាឈាននេះធ្វើត្បិតតែសបកក្រៅមិនអីតែយ៉ាងណាអាមាវគឺដើរតាមគេច្រើនឆ្នាំគេច្បាស់ជាពិបាកទ្រាំណាស់បងឈានគឺមករឹងក្នុងចិត្តគាត់ពិបាកទ្រាំយ៉ាងណាក៏មិននិយាយចេញមកដែរម៉ានេះពួកយើងក៏គិតថាអាចធ្វើអ្វីលួងលោមដល់ដួងចិត្តដែលគាត់ត្រូវបួសបានទៅអញ្ចឹងអ្នកទាំងអស់គ្នាចង់ធ្វើយ៉ាងម៉េចបើតាមផែនការរបស់ពួកយើងបោះសំអាតមានចំណេញមែនខ្លះរបស់ឈិនខៃអ៊ីតើខ្ញុំធ្វើចុះរបស់នេះមិនបាច់ប្រើទេពួកយើងដើរទៅតែខ្ញុំនិយាយពេលហើយមែនទេអត់ទេគឺពួកយើងមកមុនពេលហើយអូពួកឯងធ្វើហ្នឹង
បោះសម្អាត ស្ថាននេះមិនបានប្រាប់ខ្ញុំពីរឿងបោះសម្អាតនោះទេ អរុនសួស្ដីឈិនខៃអ៊ី អរគុណហើយហឺទិន ញ៉ាំបាយហើយណែញ៉ាំបាយបន្តិចទៅអ្នកទាំងអស់គ្នាមកញ៉ាំបាយជាមួយគ្នាទៅបងឈៀនខ្ញុំយល់ថាទីនេះទំនេរក៏ល្អដែរចៃដនអញដាក់ឯកសារដែលពួកយើងមិនប្រើការនៅពេលធម្មតានោះបានសំទោសផង ហេតុអីសំទោសខ្ញុំគិតយល់ហើយអាមៀមានជំរឿនខ្លួនឯងហើយខ្ញុំមានសិទ្ធិជ្រើសរើសប្រជែងចំណាស់ពីអនាគតពួកយើងគឺត្រូវខំប្រឹងរួមគ្នាធ្វើកម្មវិធីស្ថានីយទូរទស្សន៍បានល្អ អាឈៀនណាខ្ញុំក៏មិនដឹងថាឯងគិតយល់ឬក៏អត់នោះដែរតែចៃដន្យថ្ងៃនេះអ្នកគ្រូហឺននៅទីនេះខ្ញុំខំនិយាយប្រាប់អ្នកទាំងអស់គ្នាខ្ញុំទទួលស្គាល់ឯងជាងខៃអេនិងអេរិយាប័ត្រដែលឯងទទួលខុសត្រូវចំពោះកម្មវិធីឲ្យតែឯងបំភ្លេចរឿងដើមមិនថាពេលវេលាបទសម្ភាសឬក៏កម្មវិធីជជែកកម្សាន្តនៅពេលយប់ឯងគឺធ្វើតាមចិត្តចុះ ខ្ញុំក៏អញ្ចឹងដែរខ្ញុំក៏គ្រប់គ្រងកម្មវិធីជជែកកម្សាន្តពេលយប់ដែរប្រឹងឡើង អរគុណអ្នកទាំងអស់គ្នាដែលគ្រប់គ្រងខ្ញុំ ហោះឡោះពេលនេះពួកយើងបាត់បង់មនុស្សម្នាក់ហើយចំនួនការងារប្រកបជាកើនអ្នកទាំងអស់គ្នាខំប្រឹងបន្តិចទៅការពារបល្ល័ង្កលេខ1របស់យើងឡោះ ប្រកាសណា ប្រកាសហើយ ឆាប់មកញ៉ាំបាយទៅ មកចុះ ឡោមក តុកនេះខ្ញុំជូរស្អាតហើយ ហើយយ៉ាងមកចង់មកហូបច្រើនមកខ្លាំងណាស់ញ៉ាំមិនអស់ទៅ ឡោះ ឆាប់មកញ៉ាំទៅប្រយ័ត្នឈានខៃអ៊ីញ៉ាំអស់ទៅ ឡោះណា ណែញ៉ាំទៅ 晨曦绽放出一朵花语，家里有你与咖啡的香气，无论是阴霾转雨，还是天气忽然放晴，我都想和你在一起。一阵雨，轻轻地、远远地飘出了天际，也带走我蓝色和多云的回忆。ចិនរងគ្រោះបាក់អាក្រាតចិត្តបង្កហេតុគឺប្រាលីកូនអ្នកខ្លះទាំងអស់នេះគឺមានខួរក្បាលអាចទេអេមកដល់ហើយអញ្ចឹងចុះអរគុណ អ្នកទាំងអស់គ្នាដឹងពីភាពខុសគ្នារវាងផ្នែកសរសៃប្រសាទនិងផ្នែកចិត្តសាស្ត្រ ចិត្តសាស្ត្រគឺនៅក្នុងផ្នែកវិទ្យាសាស្ត្រផ្នែកសរសៃប្រសាទគឺនៅក្នុងផ្នែកវិទ្យាសាស្ត្រផ្នែកចិត្តសាស្ត្រគឺមានមុខវិជ្ជាប្រសពគ្នារវាងចិត្តសាស្ត្រនិងធម្មជាតិ មិនខុសទេនៅមានទៀត បើបញ្ហាផ្លូវចិត្តមិនសូវធ្ងន់ធ្ងរទេគឺទៅរកគ្រូពេទ្យប្រឹក្សាចិត្តសាស្ត្រតែបើផ្លូវចិត្តធ្ងន់ធ្ងរគឺត្រូវតែទៅជួបគ្រូពេទ្យផ្នែកសរសៃប្រសាទហើយត្រូវទេ នេះការបែងចែកគ្នាបែបត្រួសមួយនិយាយត្រឹមត្រូវទៅធ្វើឲ្យដៃអន្តរាគមន៍របស់ផ្នែកសរសៃប្រសាទសំខាន់គឺព្យាបាលដោយថ្នាំអញ្ចឹងអ្នកទាំងអស់គ្នាដឹងថាផ្នែកចិត្តសាស្ត្រនិងវិទ្យាសាស្ត្រផ្នែកសរសៃប្រសាទមូលដ្ឋានគ្រឹះរួមវាជាអ្វី ផ្នែកសរសៃប្រសាទ មិនខុសទេទាំងអស់គ្នាមើលមកក្តារគៀនខ្ញុំបានគូររង្វង់2រង្វង់ទី1រង្វង់ទី1រង្វង់ទី1ផ្នែកសរសៃប្រសាទរង្វង់ទី2រង្វង់ទី2តំណាងឲ្យផ្នែកចិត្តសាស្ត្រចំណុចប្រសពគ្នារបស់ពួកនេះហៅថាអ្វីទៅចំណុចប្រសពគ្នាចំណុចប្រសពគ្នារបស់ពួកវាហៅថាចិត្តវិទ្យាសរសៃប្រសាទ
នៅក្នុងជីវិតប្រចាំថ្ងៃរបស់ពួកយើងគឺពេលដែលឆ្លោះគ្នាគឺតែងតែអាចស្ដាប់ឮពាក្យថាលប់សតិអញ្ចឹងជំងឺលប់សតិដែលពួកយើងនិយាយគឺពិតជានិយាយថាសរសៃប្រសាទរបស់មនុស្សពិតមែនទេអូគឺមិនមែនទេមែនតែពួកយើងនិយាយថាក្នុងចិត្តមានបញ្ហាមែនទេមែនហើយមែនតែនៅក្នុងជីវិតជាក់ស្ដែងពាក្យថាលប់សតិគឺដូចជាពាក្យពេញនិយមច្រើនជាងអ្នកទាំងអស់គ្នាមានចាប់អារម្មណ៍ឃើញថាមិននេះពេលដែលខ្ញុំនិយាយថាចិត្តសាស្ត្រគឺមានបញ្ហាខ្ញុំគឺបានខ្ទប់ដើមទ្រូងខ្ញុំហើយបេះដូងដែលពួកយើងតែងតែនិយាយនោះគឺនៅត្រង់នេះបេះដូងផ្នែកចិត្តសាស្ត្រវិញនោះគឺនៅត្រង់ណាឲ្យប្រកាសទៅឆ្លើយបានទេសិស្សដែលអង្គុយក្រោយគេនោះនិយាយទៅចាប់ផ្ដើមនៅក្នុងខួរក្បាលលេវុយមិនអីទេលេវុយមិនអីទេលេវុយញ៉ាំតឹងតិចទៅនាងមិនអីទេម៉ានេះខ្ញុំឃើញនឹងភ័យខ្លាចបានស្ងប់ចិត្តយ៉ាងខ្លាំងខ្ញុំមិនអីទេសុំទៅផងខ្ញុំជួបបារីម្ដងតើបានអីទេសុំទៅផងនៅក្នុងបន្ទប់ប្រឹក្សាកំណត់ថាមិនអាចជួបបារីបានទេតែបើសិនជានាងត្រូវការនោះពួកយើងអាចទៅខាងក្រៅបានមិនអីទេម៉េចនេះនាងយ៉ាងម៉េចនឹងខ្ញុំយល់ថាហានេះអាចរក្សាទុកបានបងមួយមិនក៏បាននៅទីនេះអញ្ចឹងអីមកចាស់ខ្ញុំល្ងើខ្លាំងណាស់ធ្វើឲ្យកពុបកាហ្វេអស់ហើយបងមួយពួកយើងគិតថាហាបានតែញ៉ាំបាយមិនក៏បានបន្តផ្សារវិញអញ្ចឹងត្រូវហើយបងមិនចង់លាក់នឹងពួកយើងលួចទៅជួបសំតើបងមួយខ្ញុំភ្លេចថាបងខ្លាចរសាប់ទៅហើយបងមួយបងមិនអីទេសំតើផងមិនអីទេមិនអីទេពួកអញនិយាយគ្នាចាស់សៀវកាប់បង្ហោះអត្ថបទនោះឯងមកចាប់ហើយនៅរបស់នោះហ៎ខ្ញុំឃើញដល់វគ្គដែលនៅលើតុស្រានោះហើយខ្ញុំនឹកឃើញភ្លាមក៏ព្រឹសរបស់គេងគក់ដែរបើពេលយប់ណាត់គ្នានិយាយការងារទៀតខ្ញុំលែងហ៊ានទៅទៀតហើយអញកំភៃខ្លួនពេកអីលោកចឹងគឺជាសភាពបារម្ភម្នាក់គ្រាន់តែជួយចាត់ផឹកស្រាប់បន្តិចប៉ុណ្ណោះមិនអីទេពួកឯងនិយាយគ្នាចុះដូចជាលោកប៉ាងដែលខ្ញុំជួបនៅពេលនេះទេរាល់ពេលអង្គុយនៅលើតុភ្លាមប៉ះដៃប៉ះជើងផឹកដល់មុខក្រហមដូចជាម្ដាយឃើញមនុស្សស្រីយ៉ាងអញ្ចឹងអញខ្លាចទេគេគ្រាន់តែគេចំណេញប៉ុណ្ណោះគឺមានចិត្តចោលតែគ្មានសមោលជាចោលច្បាស់ណាស់ម្យ៉ាងទៀតគេខ្លាចប្រពន្ធគេខ្លាំងណាស់រំលឹកពីរឿងនេះគេច្បាស់ជានៅស្ងៀមតាមខ្ញុំថាមនុស្សស្រីដែលនៅក្នុងអត្ថបទនោះកំសាកពេកហើយបានត្រឹមតែបង្ហោះអត្ថបទបែបនេះបើបដូរជាខ្ញុំវិញមិនបដូរស្លាប់ព្រោះជាមួយនឹងភាគីខ្ញុំមិនអាចឲ្យគេនៅបានសុខទេខ្ញុំក៏អញ្ចឹងដែរបើខ្ញុំជួបនឹងរឿងបែបនេះខ្លាចតែគ្មានភាពក្លាហាននិយាយចេញមកនោះទេនាងចំមកឯងនេះកុំគិតផ្ដេសផ្ដាស់អីយ៉ាងណារឿងបែបនេះគឺមិនអាចកាត់ឡើងនៅលើខ្លួនមនុស្សដូចជាពួកយើងនេះដែរហើយក៏មិនអាចកាត់ឡើងនៅលើខ្លួនមនុស្សដូចជាពួកយើងនេះដែរចឹងពួកឯងយល់ថាកាត់ឡើងទៅលើខ្លួនអ្នកណាទៅតើកាត់ឡើងទៅលើខ្លួនអ្នកណាទៅតែមានរឿងអីហ្នឹងនាងនិយាយថាមនុស្សប្រភេទនោះដែលពួកគេនិយាយជាប្រភេទណាទេនាងយល់យ៉ាងម៉េចដែរទេពួកគេសាច់ចំអកខ្ញុំប្រមាថខ្ញុំថាខ្ញុំអាចទទួលយកទាំងអស់បានតែអរិយាប័ត្រដែលរឿងរ៉ាវពាក់ព័ន្ធនៅលើខ្លួនរបស់គេនោះគឺមិនពិតទេខ្ញុំពិតជាឈឺចាប់ខ្លាំងណាស់
នេះមិនមែនជារឿងដែលគួរឲ្យសង្វេគបំផុតនោះទេគួរឲ្យសង្វេគបំផុតនោះគឺខ្ញុំប្រទះឃើញថាតាមពិតខ្ញុំក៏ធ្លាប់ជាម្នាក់នៅក្នុងចំណោមពួកគេដែរនៅក្នុងទីខ្ពស់យ៉ាងនេះតែខ្ញុំនៅពេលនេះខ្លាចតែជាអ្វីទៅស្បែកជើងរហែកមកគូមនុស្សស្រីអាក្រក់ម្នាក់មនុស្សឈួតមនុស្សឈួតដែលអាចកាត់ឡើងឈួតនោះគឺព្រោះតែរឿងមួយនេះហើយគឺព្រោះតែខ្ញុំហេតុនេះទៅបាបកម្មគឺខ្ញុំសំមុខហើយនេះវយនាងណាចាំពេលដែលខ្ញុំធ្លាប់និយាយពីមុននោះទេមូលហេតុមើលគាត់ដែលមានរឿងក្តីចាប់ចម្រិតកាត់ឡើងមានជនល្មើសចាប់រំលោភខ្ញុំស្មានថានឹងយល់ស្រាប់នឹងចំណុចមួយនេះដែរអត់ទេខ្ញុំសំមុខហើយដែលមិនបានទទួលការអាណិតពីអ្នកណានោះខ្ញុំប្រទះឃើញថានេះដូចជាចេះតែបង្អាប់ខ្លួនឯងនាងគឺប្រតែបនិចខ្លួនឯងមែនទេគឺគ្មានអ្នកណាអាចយល់ពីរឿងនេះបានទេខ្ញុំមិនគួរណានិយាយពីរឿងនេះទេសូម្បីតែកំណត់ដែលខ្ញុំចង់និយាយរឿងនេះចេញមកក៏មិនគួរណានិយាយដែរខ្ញុំគួរតែយកវាដាក់ចូលទៅក្នុងខ្នងបច្ចេកគេមែនណាបច្ចេកគេមែនមែនហើយបច្ចេកគេមែនណាហ្នឹងគឺគេហ្នឹងបច្ចេកគេមែនណាគេក្រៅពីខ្ញុំហើយនោះនាងមានធ្លាប់គាត់និយាយប្រាប់អ្នកណាដែរទេប្រតិកម្មដែលទទួលបានគឺមិនល្អណាស់ហ៎ទៅក្រែងថ្ងៃនោះនាងសោយសុខណាស់ហីបើនាងពិតជាបរិសុទ្ធមែនស្លៀកពាក់សិចស៊ីយ៉ាងនេះធ្វើស្អីទៅយ៉ាងណានិយាយចេញមកហើយក៏គ្មានមនុស្សយល់ពីខ្ញុំដែរទេវយនាងដឹងទេនាងក្លាហានខ្លាំងណាស់នាងគឺជាមនុស្សដែលក្លាហានហើយសកម្មបំផុតក្នុងចំណោមមនុស្សដែលបានមកជួបខ្ញុំជាច្រើននាងមិនបានធ្វើអ្វីខុសទេនាងគ្មានបញ្ហាអីទេប្រកាសណាបាសសម្លេងដែលនៅក្នុងខួរក្បាលនាងទាំងនោះពេលដែលរំខានអនាងអញ្ចឹងពេលនេះពួកយើងជ្រើសរើសបាត់វាចោលទៅពួកយើងនិយាយពីរឿងផ្សេងសិនល្អទេគ្មានប្រយោជន៍ទេគ្មានអ្នកណាអាណិតខ្ញុំនោះទេអរគុណបងលីងអញ្ចឹងខ្ញុំលាសិនហើយឆាប់សិនតើថ្មីនេះនាងសម្រាប់មិនបានល្អហ៎មើលទៅនាងដូចជាគ្មានស្មារតីអីសោះសុំទោសបងលីងក្នុងការងាររបស់ខ្ញុំគ្មានបញ្ហាអីនោះទេមិនអីទេក្រែងផ្នែករបស់ពួកយើងមានចំនួនឈ្មោះមួយដែលអាចទៅរៀននៅខាងក្រៅបានហើយខ្ញុំបានទេសនាមនឹងទៅកាន់ក្រុមហ៊ុនហើយខ្ញុំស្មានថាពួកបងអាចពិចារណាដល់អ្នកផ្សេងមុនស្ថានភាពនេះក្នុងពេលថ្មីនេះខ្ញុំបានឃើញទាំងអស់នាងគឺខ្ញុំជាអ្នកជ្រើសរើសចូលមកដៃកាច់មិនឈ្នះផ្លូវនោះទេខ្ញុំមិនចង់ឃើញក្មេងដែលល្អដូចនាងបែបនេះត្រូវរឿងដែលមិនសប្បាយចិត្តមួយចំនួនបែកផ្ដួលបាននោះទេឱកាសលើកនេះល្អណាស់នាងក៏អាចឆ្លៀតឱកាសចេញទៅខាងក្រៅសម្រួលស្ថានភាពបន្តិចដែរបងលីងរឿងទាំងអស់នោះត្រឹមតែមិនដេចរាយនោះទេសេវយបងក៏អាណិតឯងដែរសត្វតែជាមនុស្សស្រីបងដឹងឯងថាពួកមនុស្សស្រីយើងឆ្លងកាត់រឿងបែបនេះហើយអាចធ្វើយ៉ាងម៉េចបានទៅក្រែងពួកយើងទាំងពីរអ្នកស្រឡាញ់គ្នាប៉ុន្តែគេបានធ្វើរឿងនេះហើយតែទុកថាគ្មានរឿងអ្វីកាត់ឡើងដែរទេនាងចំគួតបើឯងមានផុសតាំងនៅអាចតែប្តឹងប៉ូលីសបានទៅតុលាការប្តឹងគេទៅតែពេលនេះអ្វីក៏ឯងគ្មានដែរតែចាំបាច់ហែកឆ្នាំរបួសរបស់ខ្លួនឯងចេញមកនៅក្នុងអ៊ីនធឺណិតនោះធ្វើអីទៅជន់ឈ្លីភាពស្អាតស្អំរបស់ខ្លួនឯងទៅវិញសេវយបងក៏ចង់ឲ្យអាកាសសំណល់នោះទទួលរងបាបកម្មដែរតែគេឈ្មោះរបស់មនុស្សស្រីធំបំផុតភាពស្ងប់ស្ងាត់ជាវិធីល្អបំផុតដែលអាចការពារខ្លួនឯងបាន
បាទសង្គមមួយនេះប្រាប់នាងថាពួកគេអាចយល់ពីនាងបានតើនាងរត់តែក្លាហាននិយាយពីរឿងទាំងអស់នេះចេញមកថែមទៀតមែនទេបាទខ្ញុំនិយាយថាខ្ញុំគ្រប់គ្រងនាងតើនាងអាចយកកម្លាំងកាន់តែច្រើនមកឲ្យនាងមែនដែរទេនាងនិយាយថានាងនឹងគ្រប់គ្រងខ្ញុំពិតមែនទេប្រកាសណាបើនាងត្រូវការខ្ញុំប្រកាសជាគ្រប់គ្រងនាងអរគុណហើយអ្នកគ្រូហាប៉ុន្តែខ្ញុំត្រូវការពេលវេលាតែគិតមើលឲ្យបានច្បាស់សិនប្រកាសណាប្រហែលជារឿងដែលខ្ញុំនិយាយមិញនេះបានធ្វើផ្នែកកំណត់របស់នាងច្បុកច្បល់អស់ហើយពេលដែលខ្ញុំនិយាយមិញនេះมันអាចសម្រេចពីការជ្រើសរើសរបស់នាងបានទេការសម្រេចចិត្តចុងក្រោយគឺនាងធ្វើខ្លួនឯងអ្នកគ្រូហាការគ្រប់គ្រងរបស់នាងពិតជាសំខាន់ចំពោះខ្ញុំខ្លាំងណាស់ខ្ញុំនឹងគិតមើលឲ្យបានល្អសិនខ្ញុំយល់ហើយនេះវួយมันថាមានលទ្ធផលបែបណាទេអ្នកផ្សេងគ្រប់គ្រងនាងឬក៏អត់ខ្ញុំគិតថាលទ្ធផលចុងក្រោយត្រូវឲ្យនាងទៅទទួលយកដល់ខ្លួនឯងនាងត្រូវគិតពីចំណុចមួយនេះឲ្យច្បាស់កុំតែសារអីនាងអាចទៅវិញគិតមើលឲ្យបានល្អប្រធានបទមួយនេះចាំនៅក្រៅចាំពួកយើងនិយាយគ្នាទៀតល្អទេអាឡូបងស៊ីខ្ញុំគឺលីលីណាខាន់តតងគ្នាយូរហើយខ្ញុំចង់សួរបងរឿងមួយបងនៅចាំថ្ងៃដែលពួកយើងទៅពិធីជប់លៀងនៅអ៊ីងជីងនោះទេគឺលោកឈីដែលញ៉ាំបាយជាមួយនឹងពួកយើងនោះអត់ទេលើកមុនខ្ញុំដូចជាធ្វើឲ្យគេមិនសប្បាយចិត្តខ្ញុំចង់សួរគេបន្តិចបងអាចឲ្យវិធីតតងរបស់គេមកខ្ញុំផងបានទេអរគុណហើយអាជីខ្ញុំមិនអាចមើលល្ខោននេះដល់ផ្ទាល់ភ្នែកបានពិតជាគួរស្ដាយមែនខ្ញុំឮថាយាជីឆឹងម្នាក់នេះគឺបរាជ័យដោយភាពអស់សង្ឃឹមម្ដងទៀតហើយឯងចិត្តខ្លាចទៅជាត្រជាពន់ជូចហើយអ្វីក៏លាក់បាំងឯងមិនបានដែរខ្ញុំពុជស្ញប់ស្ញែកឯងដល់ស្មោះមែនឯងប្រាប់ខ្ញុំតាមត្រង់មកតែឯងបានដឹងថាវិនលៀងហើយទៅយាជីឆឹងនោះអាចធ្វើរឿងបែបនេះចេញមកទៀតពេលនេះគេឈ្មោះថាយានាងថាងខ្ញុំគឺជាមនុស្សព្រៃភ្នំម្នាក់មិនមែនដឹងរឿងគ្រប់យ៉ាងទេយាជីឆឹងមានន័យមែនមានន័យមកវិញក៏បានកែឈ្មោះហើយច្បាស់ណាស់គឺសំដៅមករកឯងឯងក៏បន្ទោសថាខ្ញុំមិនរំលឹកឯងសោះណាយាជីឆឹងមកវិញក៏បដូរឈ្មោះហើយលោកដៃក្នុងសមាគមទៀតនៅពីក្រោយខ្នងច្បាស់ជាមានរឿងអ្វីដែលមិនអាចឲ្យគេដឹងបានដែរគេគឺជាអ្នកជំនួញម្នាក់គ្រប់យ៉ាងទុកផលប្រយោជន៍ជាធំការពារដែនកំណត់បានឬក៏អត់នោះគឺជារឿងរបស់ខ្លួនឯងពួកយើងមិនអាចជ្រៀតជ្រែកបាននោះទេខ្ញុំស្ដាប់ដឹងថាតបមកមានតបរងទឹកមកយកដីទុបប៉ុន្តែខ្ញុំយល់ថាបានដណ្ដើមយកឱកាសជាមនុស្សប្រហែលអាចល្អជាងចៃដន្យអាចសម្អាតដុំសាច់ពឹសរបស់សមាគមបានខ្ញុំឮថាក្រុមគណៈកម្មការបច្ចេកទេសកុំព្យូទ័រពួកលោកបង្ហាញអេរយាប័តខាងក្នុងរាប់ខ្ញុំម្នាក់ផងបើមើលបែបនេះទៅ
ពាក្យដែលឯងនិយាយពីវិនលៀងមុននេះគឺពិតជាសុភាសិតមាសពេលនោះខ្ញុំបាននិយាយអ្វីទៅឯងនិយាយថាមនុស្សម្នាក់នេះមានមហិច្ឆតាធំងាយនឹងវង្វេងទិសដៅណាស់ខ្ញុំខ្លួនឯងភ្លេចអស់ទៅហើយរឿងច្រើនយ៉ាងនេះទុកនៅក្នុងខួរក្បាលរបស់ឯងមិនហត់ទេចង់ចាំរបស់ខ្ញុំគឺបែងចែកតំបន់ខាងនេះចំណេះដឹងខាងនេះគឺរឿងអស្ត្រូវអាចារ្យឯងពូកែមែនអញ្ចឹងខ្ញុំសួរឯងមួយម៉ាត់វិនលៀងម្នាក់នេះគឺឯងគិតថាចាត់ការយ៉ាងម៉េចទុកគេនៅក្នុងសមាគមបន្តទៀតឯងមិនខ្លាចនិយាយជីឆឹងប្រើប្រាស់គេបង្កប់ជុះភ្លៀងទេស្មៅនេះធំធាត់ឡើងជាមួយនឹងកូនស្ពៃហើយនឹងប៉ះពាល់ដល់ការលូតលាស់របស់ស្ពៃឯងយកវាទៅទុកទៅម្ខាងវានឹងលូតលាស់ចូលទៅក្នុងដីคล้ายទៅជាជីវជាតិរបស់សួនបន្លែឆាកជីវិតកើតមានឱកាសបត់បែនគ្រប់ពេលការរៀនសូត្រក៏ដោយមហិច្ឆតាក៏ដោយត្រូវតែពលីស្មារតីនេះត្រូវមើលថាគេមានគិតឲ្យច្បាស់ថាខ្លួនឯងចង់បានអ្វីដែរទេលោកឈីខាងជប់គ្នាយូរហើយកុំរងការស្អីទៅផ្ទះសាមម្លេះមើលសិនទៅខ្ញុំចាំបានថាឆ្នាំតែមួយថេនឈីក៏បានចេញអ៊ីងជីងសហការគ្នាធ្វើគម្រោងបច្ចេកវិទ្យាលោកភេសជ្ជៈរាយបណ្ដាក់ទុន 5,000 លានគម្រោងការមួយនេះគឺឆ្នាំទី2ហើយក៏នាំយកកម្រៃបណ្ដាក់ទុន 10% មកឲ្យអ៊ីងជីងវិញដែរខ្ញុំចាំបានថាពេលនោះលោកធ្លាប់និយាយថាគម្រោងការគ្រឿងបរិភោគនេះនឹងរក្សាការរីកចម្រើន5ឆ្នាំទៅមុខទៀតហេតុនេះខ្ញុំមានចិត្តជឿជាក់ថាគម្រោងនេះនឹងបង្កើតអភូតហេតុមួយលោកផ្ដល់ឱកាសខ្ញុំបានទេលីលីខ្ញុំចាំបានថាពេលនាងចេញមកពីក្រុមហ៊ុនរបស់ឆាវវលីហើយបានបដូរទៅផ្នែកអចលនទ្រព្យវិញមែនទេទុកការងារធំយ៉ាងនេះចោលមិនធ្វើមិនក៏ស្រាប់តែមករកខ្ញុំធ្វើការរស់ស៊ីតូចតាចបែបនេះចឹងហ៎មិនលាក់ជាមួយលោកទេតាមប៉ាត់ថ្មីនេះខ្ញុំជួបនឹងបញ្ហាខ្លះរឿងរបស់អាហ្វាងអូកុំយល់ច្រឡំអីនាងក៏ដឹងដែររង្វង់មួយនេះគឺតូចខ្លាំងណាស់ខ្ញុំអរគុណតិចឬក៏ច្រើនក៏ខ្ញុំស្ដាប់ឮខ្លះដែរមិនលាក់នឹងលោកទេខ្ញុំពិតជាគ្រាន់តែចង់បានស្នេហាធម្មតាមែនតែមិននឹកស្មានថារឿងរ៉ាវច្បុកច្បល់យ៉ាងនេះពេលនោះគេបានទិញហាងមួយឲ្យម៉ាក់ខ្ញុំនោះគឺជារឿងមួយដែលលោកស្ម័គ្រចិត្តយល់ព្រមអ្នកណាទៅដឹងថាក្រោយមកប្រពន្ធរបស់គេឲ្យមនុស្សមកបង្ខំទាលុយពីខ្ញុំម្ដងហើយម្ដងទៀតលោកថាហាងរបស់ខ្ញុំនោះបាត់មិនចាំទៅហើយខ្ញុំមិនអាចមានលុយទេខ្ញុំក៏ចង់អង្គុយនៅក្នុងការិយាល័យរកលុយរាល់ថ្ងៃដែរតែគ្មានមធ្យោបាយទើបអាចមករកការងារដោយខ្លួនឯងលីឌីគ្រប់យ៉ាងនឹងកន្លងហួសទៅនឹងល្អប្រសើរវិញខ្ញុំថានាងក៏ចឹងដែរដើរតាមមនុស្សប្រុសដែលមើលថែមនុស្សស្រីរបស់ខ្លួនឯងមិនបានរងទុក្ខលំបាកហើយលោកឈីតាមប៉ាត់លោកមិនបាច់លួងខ្ញុំទេខ្ញុំបានគិតច្បាស់ហើយឆាកជីវិតគឺបែបនេះឯងរឿងអ្វីក៏ត្រូវពឹងលើខ្លួនឯងដែរអ្នកផ្សេងគឺមិនដឹងនោះទេមានលុយទៅអាចមានកម្លាំងត្រូវទេគម្រោងការមួយនេះនៅពេលដែលខ្ញុំនៅអ៊ីងជីងនោះគឺចង់ធ្វើហើយហេតុនេះក៏មករកលោកជាពិសេសតែ
លោកឈីនេះតើលោកចង់ធ្វើអីហ្នឹងខ្ញុំសមាននាងគិតយល់ហើយទើបនាងមករកខ្ញុំគិតថាពួកយើងគួរតែនិយាយពីការងារសិនទៅសៀវភៅគ្រោងការរបស់នាងនេះធ្វើបានល្អណាស់តែនាងមិនស្មានថាពឹងលើกระดาษប្រមាណសន្លឹកនេះក៏ឲ្យខ្ញុំចេញលុយតិចដឹងខ្ញុំប្រកាសជាដឹងហើយប៉ុន្តែលោកឈីខ្ញុំដឹងថាលោកគួរតែអាចយល់បានថ្មីនេះខ្ញុំជួបនឹងរឿងរ៉ាវទាំងអស់នេះខ្ញុំក៏ខ្លាចបង្កបញ្ហាដល់លោកដែរណាមនុស្សប្រុសគឺព្រោះតែមនុស្សប្រុសដដែលមនុស្សប្រុសគឺដូចជាគម្រោងការមួយនេះឬការងាររបស់នាងយ៉ាងចឹងឲ្យតែប្រើទៅមិនទម្លាប់នាងអាចផ្លាស់ប្ដូរវាបាននាងថានាងដើរតាមខ្ញុំនឹងល្អណាស់ខ្ញុំគ្មានប្រពន្ធហើយក៏ចេះគិតជាងអបាក់កាលពីមុននាងមានអ៊ីងជីងនៅពីក្រោយខ្នងពេលនេះមានតែម្នាក់ឯងទេបើមិនយកចិត្តស្មោះបន្តិចចេញមកទេសំអាងឲ្យអត់ខ្ញុំចំណាយលុយលើខ្លួនរបស់នាងដូច្នេះគួរតែគិតបញ្ហានេះលីលីនាងជាមនុស្សឆ្លាតម្នាក់គួរតែដឹងថាភាពស្មោះត្រង់ធំបំផុតដែលមនុស្សស្រីផ្ដល់ឲ្យមនុស្សប្រុសនោះជាស្អីនាងគួរតែគិតណាលោកឈីពេលនោះលោកក៏និយាយប្រាប់លីវយបែបនេះដែរមែនទេក្រែងក្រោយមកប្រើរួចហើយក៏បោះចោលលោកកុំខឹងអីណាបើលោកស្រឡាញ់ខ្ញុំទៅហើយខ្ញុំត្រូវតែដឹងពីផែនកំណត់របស់លោកបន្តិចទៅបានខ្ញុំស្វែងយល់ឲ្យបានច្រើនបន្តិចក៏មិនខុសដែរយ៉ាងណាខ្ញុំមិនចង់ខ្លាចទៅជាលីវយទី2ទេនាងទុកចិត្តចុះឲ្យទៅនាងស្ដាប់បង្គាប់មិនបាច់បារម្ភរឿងទាំងអស់នេះទេលោកបង្ករឿងធំយ៉ាងនេះមិនខ្លាចដោះស្រាយមិនបានទេឬក៏យ៉ាងម៉េចហ្នឹងខ្ញុំមិននឹងអាចដោះស្រាយមិនបានទេគឺលីវួយនិយាយថាខ្ញុំចាប់បង្ខំគេសំដែកទៀតខ្ញុំពេញចិត្តនឹងគេនិយាយចំពោះគេនោះគឺជាការប្រទានធំមួយតែគេពេញនោះមិនចេះស្កប់ស្កល់ចង់មកខំខ្ញុំមួយម៉ាត់វិញលទ្ធផលយ៉ាងម៉េចដែរបាក់ថ្មិញអស់លីលីបើនាងសម្រេចចិត្តថានៅជាមួយខ្ញុំហើយគឺមិនអាចរៀនតាមគេជាដាច់ខាតដឹងទេត្រូវហើយលោកឈីខ្ញុំសុំសួរលោកមួយម៉ាត់រូបថតដែលនៅក្នុងអ៊ីនធឺណិតនោះកាលលោកជាអ្នកបង្ហោះដែរតែមិនដែរទេគឺខ្ញុំមិនចង់ធ្វើឲ្យរឿងរ៉ាវពិបាកយ៉ាងនេះទេមនុស្សស្រីដែលខ្ញុំស្រឡាញ់មានច្រើនណាស់អ្នកដំបងឡើយគឺមិនយល់ព្រមក៏មានច្រើនហើយមានលទ្ធផលចំពោះខ្ញុំគឺស្ដាប់បង្គាប់ណាស់មានតែលីវួយទេដែលមិនស្គាល់កលៈទេសៈអញ្ចឹងអ្វីដែលរងចាំគេនោះគឺមានផ្លូវស្លាប់មួយតែប៉ុណ្ណោះបានហើយឈប់និយាយពីគេទៅពួកយើងទាំងពីរអ្នកស្រាវជ្រាវពីគម្រោងការរបស់នាងលោកឈីកុំពេញចិត្តអីលោកឈីកុំរំជួលចិត្តអីណាអញចាប់តាលោកឈីលៀងឡានទេលោកតកែខ្ញុំមិនលៀងទេលៀងម្ដងទៅតែ30ចេនទេខ្ញុំលៀងស្អាតណាស់ល្អណាស់100ចេនតែឆាប់ចេញទៅនោះមិនបានទេលោកឈីលោកធ្វើការសិនទៅមិនបានទេ
ណែមករៀលយេនខ្ញុំនឹងលាងឲ្យលោក6ដងថយចេញណែលោកកាន់សមាជិកណែឲ្យថយចេញទៅណែថយលីលីខ្ញុំចាប់ផ្ដើមជូតឡានឲ្យលោកលីលីណែអរគុណច្រើនលីលីខ្ញុំថាអីនេះលោកឈីខ្ញុំសុំសួរតែងរូបថតដែលនៅក្នុងអ៊ីនធឺណិតនោះគឺលោកជាអ្នកបង្ហោះតាមមេដាទេមិនខ្ញុំមិនចង់ធ្វើរឿងរ៉ាវពិបាកទេមនុស្សស្រីដែលខ្ញុំស្រឡាញ់មានច្រើនណាស់អ្នកដំបងឡើយគឺមិនយល់ព្រមក៏មានច្រើនដែរតែចុងក្រោយសុទ្ធតែស្ដាប់បកបណាស់មានតលីមួយទេដែលមិនព្រមអញ្ចឹងអ្វីដែលរងចាំគេនោះខ្ញុំគិតថាមានតែផ្លូវស្លាប់ប៉ុណ្ណោះមិនដឹងថាលោកមានសមត្ថភាពធ្វើជាជនបង្កប់ដល់ថ្នាក់នឹងទេឯណារបស់ដែលខ្ញុំចង់បាននាងត្រូវគិតឲ្យបានច្បាស់គ្រោះថ្នាក់ខ្លាំងណាស់ទុកចិត្តចាស់ក្រែងមានលោកនៅទីនេះហើយលីលីនាងចូលទៅហើយធ្វើតាមកលៈទេសៈណាល្មមគឺបញ្ឈប់ទៅបាត់ធ្វើឲ្យខ្ញុំខឹងខ្លាំងគេនៅមិនបានសុខនោះទេការពារខ្លួនឯងសំខាន់ជាងអូខេលោកមានអ្វីចង់និយាយទេមិនអីទេនិយាយតែលីវុយមិនត្រូវជាអ្វីនៅនាងទេហេតុអីក៏នាងចង់ជួយគេបែបនេះតាមប៉ាត់ខ្ញុំមិនគួរជួយគេទេខ្ញុំចង់ជួយខ្លួនឯងពេលដែលខ្ញុំជួបនៅអគ្គសំណន់ម្នាក់នោះដកខ្លួនចេញតន់ពេលខ្ញុំស្មានថាបែបនោះគឺអាចបញ្ចប់រឿងបានហើយតែពីថ្ងៃនេះខ្ញុំកំពុងតែគិតពីបញ្ហាមួយបើពេលនោះខ្ញុំអាចបដៅអាមនុស្សម្នាក់នោះបានប្រហែលជាពួកមនុស្សស្រីទាំងអស់គឺអាចកាត់បន្ថយការឈឺចាប់ខ្លះអេលោកសាច់អីហ្នឹងខ្ញុំយល់ថានាងមានសមត្ថភាពធ្វើជីវរៈនារីខ្លាំងណាស់អញ្ចឹងលោកគឺជាអ្នកក្លាហានហើយនោះហៅថាអ្នកក្លាហានវ័យក្មេងអ្នកក្លាហានវ័យក្មេងនារីក្លាហានមេឃមិនតន់ងងឹតធាតុអាកាសត្រជាក់កម្មវិធីជជែកកម្សាន្តនៅពេលយប់ចាប់ផ្ដើមឥឡូវនេះហើយស្វាគមន៍ការវិលត្រឡប់មកវិញនេះជាកម្មវិធីជជែកកម្សាន្តនៅពេលយប់អ្នកគ្រូហើថ្មីនេះតើតើនៅប្រធានបទជនរងគ្រោះដែលមិនល្អឥតខ្ចោះផ្សព្វផ្សាយតាមអ៊ីនធឺណិតអស់ហើយអញ្ចឹងបើនិយាយតាមកំណត់របស់អ្នកគ្រូមានន័យយ៉ាងម៉េចដែរទេនៅទីនេះខ្ញុំចង់ប្រើប្រាស់តន្ត្រីកដែលខ្ញុំចូលចិត្តម្នាក់ឡាអេណាខឺអិលមានទំនុកច្រៀងមួយឃ្លាគ្រប់យ៉ាងសត្វតែមានស្នាមប្រេះនោះគឺជាកន្លែងដែលពលិសចាំងចូលមកពិតមែនហើយពិតច្បាស់នេះមែនបើសិនជាមានចេតនាយកកែវពង្រីកមួយហើយវាយតម្លៃអញ្ចឹងនៅលើខ្លួនរបស់គេនោះអញ្ចឹងឬមួយក៏អាចនឹងប្រើនៅស្នាមប្រឡាក់ដៃមួយគ្រប់បែបយ៉ាងនៅក្នុងលោកនេះគ្មានអ្វីដែលល្អឥតខ្ចោះនោះទេដូច្នេះពួកយើងគួរតែទទួលស្គាល់មិនហើយតាមប៉ាត់បញ្ជនរងគ្រោះជាច្រើនគឺព្រោះតែមានភាពមិនល្អឥតខ្ចោះដែលនៅលើខ្លួនរបស់ពួកគេហើយយល់ថាអាម៉ាស់មុខបណ្ដាលឲ្យពួកគេមិនហ៊ានសុំជំនួយពីមជ្ឈដ្ឋានខាងក្រៅពិតជាបែបនេះមែនតាមពិតទៅពួកយើងមើលពេលនេះពួកយើងគឺទទួលការជឿចាំតែបើប្រៀបជាមួយនឹងការឈឺចាប់និងគំនិតរបស់គេគឺខ្លាំងពេកពួកយើងវាគួរតែផ្ញើសារជំនួយភ្លាមពួកយើងគឺត្រូវការពារសុវត្ថិភាពរបស់ខ្លួនឯងមែនហើយបើហៅពួកគេថាជាជនរងគ្រោះដែលមិនល្អឥតខ្ចោះដដែលខ្ញុំចង់ហៅពួកគេថាអ្នកមានសំណាងដែលក្លាហានច្រើនជាងនៅពេលដែលប្រឈមមុខនឹងគ្រោះថ្នាក់ដែលមកដល់ភ្លាមនោះមនុស្សប្រក្រតីយើងក៏អាចមិនដឹងថាគាត់ធ្វើយ៉ាងម៉េចដែរ晨曦绽放出一朵花语，家里有你与咖啡的香气，无论是阴霾转雨，还是天气忽然放晴，我都想和你在一起。一阵雨
回忆。绽放出晴朗如歌的风景，也看见你亮如星辰的眼睛。它温暖我的笑容，倾听我真实的声音，给我最温柔的回忆。看见了美丽的爱情，忽然之间来临，牵你的手我能感受到你的心，牵你的手我能感受到你的心。